ឬនេះខ្ញុំត្រូវតែបញ្ចប់ជាបន្ទាន់បើផ្ទះនេះលែងមានបណ្ដាសាខរលីដែរ ស្រីរបស់ខ្ញុំគេធ្លាប់មកទីនេះមុននេះផ្ទះបាត់ហើយផ្ទះបាត់មែនពិតបណ្ដាសាសាបសូនហើយតែបណ្ដាសានៅតែមានតោះស៊ីអូគេតាតាប់ខ្ញុំរហូតបណ្ដាសាចុងក្រោយ ចកបត់តែនមហាហាត់អីដាក់មកលក្ខណៈខ្ញុំវាបញ្ចប់ហើយតាឡើងវិញជានិរន្តរ៍ជានិរន្តរ៍ទីបញ្ចប់ក្រីបៃខាត់ទាំងអស់តែបញ្ចប់រហូតខ្ញុំទៅតស៊ីអូបណ្ដាសាចុងក្រោយវាកាត់ម្ដងទៀតមិនចេះចាប់ទេ